ចា សុខសប្បាយធម្មតា អរគុណ។ ហើយសម្រាប់ពុកម៉ែបងប្អូន ចា សុខសប្បាយទាំងអស់គ្នាទេ? ចា បើមិនទាន់សុខទេ ចា មានបញ្ហាសុខភាព មានទុកកន្លែងណា ចា យកមកដាក់លើតុដើម្បីរកដំណោះស្រាយ ចា មានទុកបានហើយដោះចេញ។ បើសិនជាមានបញ្ហាសុខភាពហើយអត់រកដំណោះស្រាយទេ ចា ជំងឺនៅតែជាស្រមោលលន្ទោតាមប្រាណ អញ្ចឹងបណ្ដាលឲ្យលោកអ្នកទៅជាអត់សប្បាយចិត្ត វិវត្តទៅជាធ្ងន់ អញ្ចឹងទៅមានអារម្មណ៍ត្រង់កាន់តែខ្លាំង ផ្លូវចិត្តយើងណា ចា មានការសោកស្ដាយ ចា មានតិចតួច ប៉ះពាល់ទាំងសុខភាពផ្លូវចិត្ត ប៉ះពាល់ទាំងសុខភាពផ្លូវកាយ។ ចឹងអង្គពុំវិញមិនបាច់រងចាំតទៅទៀតទេ ឥឡូវនេះពីបារាំងសុភីនិងសុភីហ្វ្រេស៊ី យើងខ្ញុំកម្មវិធីលើកទឹកចិត្ត ចា ឱកាសពិសេសសម្រាប់បុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិខាងមុខនេះ ចា ចង់ដឹងទេថាតើមានការ promotion ដូចម្តេច? ចា promotion លើកទឹកចិត្តអតិថិជនស្ទើរតែគ្រប់ផលិតផលទាំងអស់តែម្ដង ចា មានទាំងការថែមជូន មានទាំងការ free delivery ចា ហើយមានការបញ្ចុះតម្លៃថែមទៀតទៅលើផលិតផលមួយមុខមួយមុខទៀតផង ចា អត់ធ្លាប់មានទេអង្គពូមីង ចា ហើយឡើងចង់ដឹងអត់ ឱកាសនៃការ promotion បញ្ចុះតម្លៃជូននេះគឺមានរយៈពេលរហូតដល់ថ្ងៃទី11ខែមេសាឆ្នាំ2025 ចា តែប៉ុណ្ណឹងទេណា ចា តែនេះគឺលក់តម្លៃធម្មតាហើយ អញ្ចឹងទស្សនានៃការ live ពីកម្មវិធីយើងទាំងអស់គ្នា ដើម្បីទទួលបាននៅផលិតផលល្អ បញ្ចុះតម្លៃជូន free សេវាដឹកជញ្ជូន ថែមជូននៅផលិតផលជំនួយសុខភាពថែមទៀត។ ចា ពុកម៉ែពុកមីងជាទីគោរពរាប់អានពីចម្ងាយ តើលោកអ្នកកំពុងតែជួបប្រទះជាមួយនឹងបញ្ហាក្រពះពោះវៀនរ៉ាំរ៉ៃមែនដែរទេ? ចា បើមែន នាងខ្ញុំនឹងមានផលិតផលជួយទៅដល់អស់លោកអ្នក ផ្ដោតចំគោលដៅនៃជំងឺ គឺជំងឺក្រពះនិងពោះវៀន។ តើជំងឺក្រពះពោះវៀនរបស់លោកអ្នកស្ថិតនៅក្នុងដំណាក់កាលទីប៉ុន្មាន? ចា ចា ឬក៏ទៅនឹងឈឺទេ ឬក៏ ចា បើទៅតែកាត់ថ្មីថ្មី ទៅតែឈឺថ្មីថ្មីទេ ប្រើតែឡូរ៉ាជែលអត់ត្រឹមតែមួយដបឬក៏ពីរដប ជាសះស្បើយហើយ អត់បញ្ហារឿងបញ្ហា។ សូមស្ដាប់ឲ្យទាន់ បើសិនជាលោកអ្នកឈឺរ៉ាំរ៉ៃយូរ ត្រូវការពេលវេលាទៅតាមនឹង ចា ប្រើអស់មួយបន្តមួយទៀត ប៉ុន្តែមួយខ្ញុំសកត់សម្គាល់ឃើញតាមសូវមានអតិថិជនទិញទេ ដោយសារតែអត់បាន promotion ចា បើទិញ ទិញ3ទិញ3 មានការ promotion ព្រោះបងប្អូនយើងបានដឹងហើយណា តម្លៃពេញគឺក្នុងមួយដបនេះ35ដុល្លារណា ចា អញ្ចឹងបើសិនជាលោកអ្នកនាងបងប្អូនគិត3ដបតែម្ដង កើតឱកាសនៃការ promotion ដែលមិនធ្លាប់មាន លក់តម្លៃ3ដបនេះជូនតែ100ដុល្លារទេ យកបងប្អូនយើង ចា 3ដបទៀត 3ដបនេះណា ចា តម្លៃ100ដុល្លារ នេះឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខនេះពីបារាំងសុភីយើងខ្ញុំ ចា ចាប់ពីថ្ងៃផ្សាយដំណឹងនេះ ចា រហូតដល់ថ្ងៃទី11ខែមេសាឆ្នាំ2025 អញ្ចឹងផុតពីហ្នឹងគឺលក់តម្លៃធម្មតា ចា កុំឲ្យឱកាសដល់នេះកន្លងផុតទៅ មានការបញ្ចុះតម្លៃនៅផលិតផល3មុខនេះហើយ ថែមជូន free សេវាដឹកជូន ថែមជូនផលិតផល ចំណេញណាស់អង្គមី តម្លៃពេញ3ដប100ដុល្លារ ចា អស់110 105 105ដុល្លារ បញ្ចុះជូន5ដុល្លារ បញ្ចុះជូន5ដុល្លារ ថែមជូនវីតាមីនជួយក្រពះពោះវៀនចំនួន10 10ថ្ងៃ ថែមពីការ free សេវាដឹកជញ្ជូន25ខែក្រុង ចា ឬក៏បងប្អូនយើងគិតថា ចា ខ្ញុំមិនចង់បាន3ដបហ្នឹងទេ ខ្ញុំចង់លាយជាមួយនឹង លាយជាមួយនឹង fiber បាន ចា ចេះនេះ តម្លៃត្រឹមតែ100ទេណា 100ដុល្លារដូចគ្នា ថែមជូនវីតាមីន ចា ជួយក្រពះពោះវៀនចំនួន10ថ្ងៃដូចគ្នា ចា អាចជ្រើសរើសបានណាសម្រាប់បងប្អូនយើង ឬក៏បងប្អូនយើងគិតថា ចា ចង់យក The Best Fiber 2 ចង់លាយចេះ ចា យក The Best Fiber 2ប្រអប់ ពីប្រអប់ចេះ អាឡូរ៉ាជែលមួយ អញ្ចឹងក៏ ក៏ដូចគ្នាដែរ100 ដុល្លារ ខ្ញុំចង់មិនចេះ The Best Fiber មួយ អាឡូរ៉ាជែលមួយ សុខភាពកាស្រីមួយក៏100 ក៏100 ចា អឥឡូវតាខ្ញុំកាហ្វេពវៀនអត់ជាបញ្ហា ចង់តែសម្រាប់ជាពលដកអាឡូរ៉ាជែលចេញ យកកាល់ស្យូមមួយកំប៉ុង The Best Fiber មួយនេះ កាល់ស្យូមមួយ Super Omega 3មួយ The Best Fiber មួយ 3មុខនេះ100ដូចគ្នា 100ដុល្លារ ចា 100ដុល្លារដូចគ្នា ថែមជូននៅផលិតផលត្រូវតាមស្ថានភាពជំងឺរបស់លោកអ្នក ចា ឲ្យ free សេវាដឹកជញ្ជូនមក ហើយសម្លេងខ្ញុំមានខ្សោយបន្តិចណា ចា ដោយសារអឆាតជាមួយ ចាំខ្ញុំមួលខាង operator ឲ្យឡើង volume បន្តិច ឡើងឡើង ចា ចា ឲ្យអ្នកគ្រូសុភីខ្សោយ ខាងនេះខ្សោយដែរ ចា អញ្ចឹងរត់ឡើង ចា 300 300 ដែរ ផ្សេងគ្នា មិនសូវកណេផ្សេង មិនសូវកណេផ្សេង អញ្ចឹងខ្ញុំមួលមិនសូវកណេឡើងបន្តិច ចា មិនសូវជាតឡើងទេ ឃើញខ្ញុំអត់តឡើង ខ្ញុំអត់តឡើងដែរ ឥឡូវតឡើងណា ចា ឥឡូវ300 300 មិនថាលោកអ្នកយកប្រភេទអីទេណា ចា ប្រភេទគ្រាប់នេះដូចដែលអ្នកគ្រូបានជម្រាបជូននេះគឺ100ដុល្លារ ចា បងប្អូនមានឱកាសនៃការ promotion ឬក៏លោកអ្នកគិតថាចង់បានពីព្រោះថាគាត់ ចា មានបញ្ហាពិបាកនៅក្នុងការបត់ជើង គាត់មានការបាញ់ថ្នាំទៅលើដំណាំផ្សេងផ្សេង អញ្ចឹងគាត់ត្រូវការលាងជាតិពុលពីក្នុងក្រពះពោះវៀន គាត់ចង់បាន3មុខនេះតម្លៃ100ដូចគ្នា ហើយអង្គពូមីងខ្លះមិនត្រឹមតែពិបាកបត់ជើង3 4ថ្ងៃណា ម្ចាស់ថ្លៃមួយអាទិត្យ ពេលបញ្ចេញមកវិញមួយអាទិត្យហ្នឹងដឹងមិនអត់ មួយអាទិត្យហ្នឹងបញ្ចេញមកវិញណា គាត់ថាដូចជ័រកស៊ូ ចេញមកវិញឡើងតាយឡើងវិញវិញហើយគូទៀត ចា លំស្បែកលំគូទៀត ហើយពេលចូលម្ដងម្ដងកន្លះម៉ោង គេពោះទ្វារបន្ទប់ទឹក សមាជិកផ្សេងទៅពោះទ្វារ ហើយយើងក៏ធំដែរ ជួនកាលយើងរវល់ទៅរំតាចាស់ទៅជប់ទុកទឹកចឹងទៅ ចំណាយពេលយូរច្បាស់ហើយ ម៉ែពីបងប្អូនតែងតែមានអារម្មណ៍គិតថា The Best Fiber ប្រើទៅបានទៅជុះទេអី មែនទេ? មិនពិត ចា គឺមិនពិតទេ គឺទទួលបាននៅសុខភាពកាពះពោះវៀនល្អ បង្កើតបាក់តេរីល្អ បញ្ចុះព្រូន បញ្ចុះសត្វល្អិត បញ្ចុះគេញ៉ាំមកយ៉ាងមានប្រសិទ្ធភាព។ មិនត្រឹមតែប៉ុណ្្នឹងទេ ចា ប៉ងប៉ាតក្រពះពោះវៀនឲ្យក្រាស់ ជួយឲ្យក្រពះពោះវៀនដំណើរការល្អ ធ្វើឲ្យមានតុល្យភាព ចា បឺតស្រូបជីវជាតិទៅចិញ្ចឹមរាងកាយបានល្អ។ កាលណាសុខភាពក្រពះពោះវៀនល្អ ចា គឺរាងកាយទាំងមូលក៏មានសុខភាពល្អទៅតាមនឹងឯង។ ចាអញ្ចឹងបងប្អូនមីងដាក់លេខដាក់ទីតាំងចូលនៅក្នុងប្រសាដើម្បីចាធ្វើការកម្មង់ក្នុងពេលអី ចារយៈពេលតែ11ថ្ងៃទេដល់ថ្ងៃទី11ខែមេសាឆ្នាំ2025ពីបារាំងសុភីយើងខ្ញុំនឹងមានការថែមជូនគ្រប់ផលិតផល3ប្រអប់នេះចា3មុខនេះ មកខ្ញុំត្រឡប់មកវិញបន្តិច ចាណា ចាត្រឡប់មកវិញបន្តិចណា តើតើនឹងពុកម៉ែពុកមីងបងប្អូនតែមានបញ្ហាលើកខ្លាញ់អាក្រក់គ្រប់កម្រិតខ្លាញ់រំបេះដូងខ្លាញ់ក្នុងសរសៃឈាមចាខ្លាញ់រំថ្លើមឈាមខាប់ឈាមខ្មៅកកខាប់ស្អិតក្នុងជាងសរសៃឈាមចាសម្រានមិនបានលក់ស្រួល stress ស្ពឹកដៃស្ពឹកជើងស្ពឹកស្រាញត្រជាក់ចុងដៃត្រជាក់ចុងជើងដោយសារតែចាឈាមច្រវាច់ទឹកដល់ចុងដៃចុងជើងចាខ្សោយភ្នែកខ្សោយប្រេងសន្លាក់ចាធ្វើឲ្យលោកអ្នកមានអារម្មណ៍មួយចុកនៅប្រអប់រុំផ្នែកខាងឆ្វេងចាចុករយជាចង្កឈឺក្បាលជាប្រចាំបើសិនជាលោកអ្នកមានអាការបែបនេះហើយលើកខ្លាញ់គ្រប់កម្រិតដូចខ្ញុំនិយាយប្រាប់ទិញជាមួយនឹងអា Taxi Super Omega 3យកទៅប្រើ ចា ខ្ញុំ recommend ឲ្យលោកអ្នកលាងសម្អាតជាតិពុលជាមុនសិនរាល់ការទិញនៅផលិតផលពីបារាំងសុភីមុននឹងលោកអ្នកប្រើប្រាស់នៅផលិតផលផ្សេងៗលោកអ្នកអាចលាងសម្អាតជាតិពុលចេញពីមាត់រហូតដល់ទ្វារធំកាលណាលាងសម្អាតហើយបើកផ្លូវឲ្យការប្រើផលិតផលផ្សេងៗគឺទទួលបានលទ្ធផលល្អយ៉ាងណាមិញដូចគ្នាចាដូចខាងស្រីៗណាគាត់អូមកចុះ នេះ ចាពុកម៉ែពុកមីងបងប្អូនអើយមិញហ្នឹងអ៊ីនធឺណិតធ្វើ ចា ចា រៀង slow បន្តិចឥឡូវយើងមកវិញហើយចាហើយ មិញហ្នឹងចង់និយាយថាចេះហើយជាពុកម៉ែពុកមីងគាត់ថាមក stop គ្រូមួយសិនដើម្បីស្ដាប់ ដាក់អាឡៃថា ចា បត់ជើង ចាបកលេបកជើងធំមិញគាត់បត់ត ចា អត់ បត់អត់អត់ដល់ តែដល់ ពេល ពេល យូរទៅ ពេលសកុកយូរយូរសមាជិកពោះទ្វារហើយ ចាខាត់ពេលវេលាណា ហើយពុកម៉ែពុកមីងបងប្អូនដែលបានលាងសម្អាតជាតិពុលចេញប្រើបានទាំងបុរសស្ត្រី ចា កុមារាកុមារីស្ត្រីមានផ្ទៃពោះក៏ប្រើបានមិនបាច់ចាំអង្គុយសកត់ពោះនៅក្នុងបន្ទប់ទឹកត ចា ទៅទេចា កុំឲ្យចូលទៅរាប់ម៉ោងដោយសារប្រឹងសកត់ពោះចាអញ្ចឹងគឺអត់មានបញ្ហាទៀតទេសម្រាប់លោកអ្នកដែលពិបាកនៅក្នុងការបត់ជើងដំណោះស្រាយបញ្ហាទល់លីមួយជាមួយនៅ Dubai Fiber ញ៉ាំបានទាំងបរិសុទ្ធស្ត្រីហើយអ្នកដែលមានបញ្ហាជំងឺទឹកនោមផ្អែមញ៉ាំបានគឺថាមិនប៉ះពាល់ទេមានតែជំនួយជួយកម្លាំងសម្រាប់គាត់ ចាលក់มันមានស្តង់ដារពីរទេណាពុកម៉ែពុកមីងបងប្អូនចាគឺថាលោកអ្នកអញ្ជើញមកទិញផ្ទាល់ក៏តម្លៃប៉ុណ្ណឹងដែរ ចា ចាពីព្រោះខ្ញុំដាក់ promotion នេះឲ្យស្មើភាពគ្នាតែម្ដង គឺថា លោកអ្នកទិញតាមស្ថានីយ៍វិទ្យុក៏ដូចគ្នា ចា លោកអ្នកទិញនៅក្នុង social media TikTok របស់ខ្ញុំក៏តម្លៃដូចគ្នាទិញពី page បារាំងសុភីក៏តម្លៃដូចគ្នាឲ្យ call មកទិញក៏តម្លៃដូចគ្នាគឺมันមានស្តង់ដារពីរទេសូមបញ្ជាក់អញ្ចឹងអបអរសាទរសម្រាប់ទិវាបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិខាងមុខនេះសូមអញ្ជើញលោកអ្នកចាទិញនៅផលិតផលឲ្យចំគោលដៅនោះលោកអ្នកនឹងទទួលបានសុខភាពល្អចាហើយកុំភ្លេចណាទិញផលិតផលនេះយកទៅសែនជូនដូនតាផងព្រោះគាត់ក៏ចេះទៅលមុខដែរបើសាច់ច្បាស់ថ្ងៃយ៉ាងនេះចា កុំឲ្យគាត់ តា ទៅ គាត់ទៅនិយាយមុនចឹងចដុំចតាកុំមកគាត់ថាអូយអាមួយហើយដល់ពេលសែនម្ដងម្ដងអូយអាមួយហើយដាក់សិតតែសែនដល់ពេលចឹងមានអីអូយណែជួអត់ចង់ចេញទេអាមួយហ่ะអូយនំប៉ានំពៀនំអីសិតតែពគាបកងបកឹកអីចាចាទៀបកងគឺចាត់ឆាយឆាមីស្រួលឆាមីអាយុវែងដល់ពេលចឹងទៅសិតតែសាច់ទាំងអស់អីក៏មានសាច់ដែរដល់ចឹងដឹងមិនដឹងកុំតលន់អត់នឹងមកតលន់អត់មិនត្រឹមតែតលន់ទេណាលើនឹងពវៀនខ្សោយទៀត ចា បើសម្រាប់ឃើញនេះស្ដាប់រយោលឺសូប្រានសុភីផ្សាយគេតនឹងផលិតផលមានបញ្ចុះតម្លៃច្រើនមក សិនរហូតដល់ថ្ងៃ ចាំការ 11 ទៀតមួយឯងកុំភ្លេចទិញសែនឲ្យកុំផង ចា ណា រុះរំហើយមក បា បា ច់ចូល ច់ចូល ទៅតាមចេះឈឺទេណាហើយដល់ពេលយើងសែនចប់ ចា ចាំចាត់ការខ្លួនឯងវិញទៅ មកញ៉ាំខ្លួនឯងមក ឲ្យចេះយកមកញ៉ាំមកបានទៅពីចំណេញទាំងពីរ យើងញ៉ាំឲ្យស្រួលខ្លួន នឹងពីរ ជាបាលទាំងកាពះពោះវៀនហើយលាងជាតិពុលពីក្នុងកាពះពោះវៀនទៀតណា ចាពុកម៉ែពុកមីងបងប្អូនដែលពិសាចំណីអាហារម្ហូបសប្តាហ៍ថ្ងៃខ្លាញ់ចូលដោយស្វ័យប្រវត្តិ ចា ចឹងប្រើកាធីស៊ីស៊ុបអឺដើម្បីទៅមិនតាន់ឈឺក៏ដោយកាត់បន្ថយខ្លាញ់អាក្រក់ដែលយើងចូលតាមចំណីអាហារជាប្រចាំថ្ងៃ ចា ចឹងទិញជាមួយនឹង Taxi Super Omega 3យកទៅ ផលិតផលនាំចូលពីសហរដ្ឋអាមេរិក ធូរថ្លៃណាអង្គមីង 120គ្រាប់ ចា35ដុល្លារ free ដឹកជូនហើយស្តុកខ្ញុំចិត្តអស់ហើយណាខ្ញុំខំប្រាប់ដល់ពេលចូលឆ្នាំហើយគឺមានការឡើងថ្លៃកុំថាខ្ញុំនឹងការចា ព្រោះថាយើងមានការ promotion មានកំណត់ ពិសេសជូន ចាមានកំណត់អញ្ចឹងដូចតែយើងខ្ញុំបានជម្រាបជូនហើយកុំឲ្យឱកាសនៃការ promotion នេះកន្លងទៅរុះរាន់ឡើងចាតាក់ទងមកបណ្ដាសុភីផ្ទាល់ឬក៏ chat ចូល page លេខទូរស័ព្ទឬក៏មកទីតាំងផ្ទាល់ក៏បានដែរចាងាយស្រួលរកទេសម្រាប់បងប្អូនយើងអញ្ចឹងយើងនឹងលក់ជូនតម្លៃពិសេសនៃការ promotion រយៈពេល11ថ្ងៃឥឡូវបន្ទាប់ពីលោកអ្នកបានស្គាល់នៅផលិតផលក្រពះនិងពោះវៀនហើយណាតែងតែជម្រាបជូនជារៀងរាល់ថ្ងៃអ្នកណាចង់សម្រក់រាង ចាចង់បានសុខភាពល្អ ចាចង់ញ៉ាំកាហ្វេ ហើយញ៉ាំកាហ្វេជាប្រចាំរាល់ថ្ងៃឯហ្នឹង មិនបានទេ តែគាត់ថាញ៉ាំកាហ្វេសុខភាពឬញ៉ាំកាហ្វេអី ចាមិនមានទេតែអត់បានឈ្ងុយឆ្ងាញ់ញ៉ាំហើយឆ្អែត ពេល ពេលយើង ង ញ៉ាំហើយស្រស់ស្រាយមែនតើចា ចាពេលដែលតបានញ៉ាំនិយាយពីមុខញ៉ាំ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 ចាឲ្យមុខអត់ស្រស់ស្រាយមុខរំ បា ពេញ ក់បាក់បានបាក់អូនបានទេបងបានទេអត់កាហ្វេអត់ស្រស់ស្រាយទេ បានមួយចាប់បានអារម្មណ៍ស្រស់ស្រាយភ្លាមមកអិច ឥឡូវចឹងយើងដាក់ promotion កាហ្វេមួយទៀតណា ចាលោកអ្នកទិញរដងមកអត់13ដុល្លារមែនទេ ចា ឥឡូវ promotion រយៈពេល11ថ្ងៃ ចា 3ប្រអប់មិន39ទេ ចា ចាឥឡូវ39អត់មានទេបើលោកអ្នកយក3ប្រអប់នេះ33ដុល្លារ free សេវាដឹកជញ្ជូន25ខែត្រង់ ឆ្ងាញ់ឆ្ងាញ់មិនសា ជាតិពុលបន្សាបជាតិអាស៊ីតកាត់បន្ថយការឈឺចុករយផ្សេងៗចាឆ្អែតបានយូរមានកម្លាំងស្រស់ស្រាយដុតបំផ្លាញខ្លាញ់អាក្រក់ជាប្រចាំថ្ងៃធ្វើឲ្យធូររលុងពោះជាពិសេសអត់ញ័រសាច់អត់ដេរហះ ចាអត់ អត់ធ្វើទុក ហើយអត់ ញ៉ាំហើយចង់ញ៉ាំទៀតចាទិញម្ដង3ទិញលើកទី2ប្រកាសជាមក10ប្រអប់ហើយចា ចាអរគុណព្រោះថាបងប្អូនដែលធ្លាប់ញ៉ាំហើយគឺគាត់មិនអាចភ្លេចបានទេចាពេលអស់កាហ្វេអញ្ចឹងអ្នកគ្រូខ្ញុំអស់កាហ្វេញ៉ាំហើយចាជួយផ្ញើកាហ្វេខ្ញុំ3ប្រអប់មក3ប្រអប់33ដុល្លារនៃការ promotion ណាចាហើយមិនត្រឹមតែប៉ុណ្ណោះទេបងប្អូនដែលគាត់ញ៉ាំបែបសម្រក់រៀងណាចាគឺថាបានដូចក្តីប្រាថ្នាចង់ស្រក់បានគីឡូ3គីឡូ4គីឡូ5គីឡូឬក៏បងប្អូនយើងចាគាត់គិតថាចាំពេលដែលស្រក់ហើយសាច់យឺមធ្លាក់អត់ទេគឺថាសាច់តឹងណែនល្អជួយដុតរំលាយខ្លាញ់អាក្រក់ពីក្នុងរាងកាយធ្វើឲ្យបងប្អូនយើងមានសុខភាពល្អស្រក់តាមក្តីប្រាថ្នា តោះយើងលក់សម្រាប់អ្នកជំងឺសាក់ ណា ខ្សោយបេះដូង មានបញ្ហាជំងឺបេះដូង បេះដូងធ្វើទុកមិនខ្លះ តែងតែមានអាការៈចាថប់ដង្ហើមពិបាកដកដង្ហើមចាវិលមុខធីងថងចាស្រើតពឹកចុងដៃចុងជើងបែកញើសចាហើយឧស្សាហ៍ហត់ពេលយើងធ្វើដំណើរចិត្តចិត្តហ្នឹងអ្នកគ្រូហើយរបួសកពើមិនត្រឹមតែប៉ុណ្ណោះនោះទេគឺធ្វើឲ្យអារម្មណ៍យើងហ្នឹងចាអារបៀបថាផិតភ័យអ្នកគ្រូស្រើតអីទីហ្នឹងស្លុតស្រើត នៅក្នុងផ្ទះម្នាក់ឯងក៏ខ្លាចចេញទៅចូលចំណោមមនុស្សមួយ10នាក់ក៏ខ្លាច ហើយដើរពីនេះទៅមុខហ្នឹងហត់អត់ហើយ អាហ្នឹងគេហៅថា វិញទេ ចាញ់ច្រាបគេ ចាញ់ច្រាបហ៎ចាអញ្ចឹងយើងមិនត្រូវចាញ់ច្រាបតទៅទៀតទេ ចាបើឪពុកម្ដាយវិញគាត់ច្រើនប៉ាកូនណាគាត់ថាមើលកូនឯងកុំយីអានេះបើស្មៅក្លោក្លោគេដើរគេក៏បានជន់ផងខ្លាចគេឲ្យរៀបឲ្យរួញកញ្ញំគាត់គេប៉ាបន្តិចរួញកញ្ញំដល់ពេលមនុស្សយើងកាលណាគាត់មានជំងឺតក់ស្លុតឆាប់ភ័យឆាប់ស្រើណាគាត់គេបើចាំគេស្លុតផងគាត់គេនិយាយតែគេនឹងរសំហ្នឹង ចាគាត់ភ័យនឹងញ៉ាំញ័រ ភ័យឬសលេង បែក គេ ញើសពេញ និយាយពីគាត់ព្រឺចាណាណាហើយគេមកយកគាត់មិនដឹងថាយល់សក់បានដង អូ ទេ ចាគេអត់ស្កប់ស្កល់ទេ ចាយល់សក់ច្រើនហើយសួរទៅគ្មានចាំបាននេះ អត់ មួយ ទេថាគេអត់បានចា ចាសារជាមួយនឹងវីតាមីនជំងឺបេះដូងនាំចូលមកពីអាមេរិកជាប្រភេទវីតាមីនអត់ប៉ះពាល់សុខភាពទេទោះបីលោកអ្នកកំពុងតែប្រើថ្នាំសម្រួលអារម្មណ៍កំពុងតែប្រើថ្នាំពេទ្យក៏ដោយក៏អាចទិញវីតាមីននេះយកទៅប្រើបានដែរចឹងដាក់លេខដាក់ទីតាំងទិញឲ្យតាន់ពីព្រោះថាបើសិនជាស្តុកអស់មុន promotion ចា ឧទាហរណ៍ថា តម្លៃធម្មតា ដោយសារកាលណាយើងដាក់ promotion មានអតិថិជនទិញច្រើនណាស់ អញ្ចឹង ចឹងកាលណាលក់អស់អត់មាន promotion ទៀត ចាគឺយើងលក់តម្លៃធម្មតាណាកុំឲ្យបង ឥឡូវនេះ ប្អូនយើង គឺខ្ញុំលក់នៅរក្សាតម្លៃពិសេសដដែល33ដុល្លារ free សេវាដឹកជញ្ជូន25ខេត្តក្រុង 25ខេត្តក្រុងណា បាន ចា ជូនវីតាមីនក្រហមចំនួន5យប់ OK អូយពិសេសមែនតើ ចា ថ្ងៃតែមកកញ្ចប់ជួយឲ្យសុខភាពបេះដូងដំណើរការ ចា ល្អ លេងផិតភ័យលេងស្រើតលេងបែកញើសចុងដៃចុងជើងហើយចាមានអារម្មណ៍ដល់វិញហើយជួយដកដង្ហើមទៀត វិញខ្ញុំម៉ោងទៅម៉ោងយើងទៅមុខ ចាអញ្ចឹងណែនាំជូននៅផលិតផលប្រភេទទឹកឱសថបុរាណប្រភេទទឹកនាំចូលពីប្រទេសថៃចានៅបារាំងសុភីគឺ Mulberry for Health បងប្អូនយើងធ្លាប់ទិញរួចហើយមែនទេចាក្នុងមួយដងនេះគឺយើងញ៉ាំបានរហូតដល់ទៅ2ខែកន្លះទៅ3ខែអញ្ចឹងតម្លៃពេញគឺ45ដុល្លារឱកាសនៃការ promotion មានការបញ្ចុះតម្លៃជូនពិសេស free សេវាដឹកជញ្ជូនមិនត្រឹមតែប៉ុណ្ណោះបងប្អូនយើងដែលគាត់មានបញ្ហាចាបញ្ហាលើសជាតិស្ករ ចា ទឹកនំផ្អែម នំប្រៃ ចាទឹកនំ ពិបាក ប្រៃ ក្នុងការបត់ជើងតូចនំទាស់នំរ៉ារ ហើយខ្សោយលពែ ចាខ្សោយក្រលៀន ចាកលៀន ចាហើយមានបញ្ហាតាក់ទងនឹងកពេញប្រសាទចា ចា ហើយបើសិនជាលោកអ្នកមានបញ្ហារលាកតាមដៃយូរឆ្នាំឬក៏កើតជំងឺអស់នេះយូរឆ្នាំប្រឹក្សាយោបល់ជាមួយអ្នកគ្រូសុភីសិនចាកុំអាចចេះតែដាក់លុយទិញឲ្យលុយ promotion ដាក់លុយទិញ ចា ដាក់លុយទិញហើយ អត់ទេប្រឹក្សាយោបល់ ពេលចឹងត្រូវសួរសិនសួរខ្ញុំត្រូវសួរអាការៈសិន ចាឲ្យល្អិតអន់សិនថាខ្ញុំសួរសិនលោកអ្នកមានបញ្ហាលើសនឹងឬក៏ក្រោមនឹងអញ្ចឹងយើងស្មានត្រូវទេអ្នកគ្រូបន្ទាប់ពីប្រឹក្សាយោបល់ជាមួយអ្នកជំនាញរបស់យើង ណែ ហើយ ត្រឹមតែបញ្ចុះ5ដុល្លារជូនទេណា free ដាក់ជូន ជួយដាក់ ថែមជូន ជូន អោសកលៀងជាតិពលលៀងមេរោគចំនួនដងនំចំនួន7ថ្ងៃទៀត 7ថ្ងៃចារកបានហើយចាដល់ថ្ងៃទី11ខែមេសាឆ្នាំ2025ខាងមុខនេះ ការពិតនៅសល់ផលិតផលច្រើនទៀតប៉ុន្តែដោយសារម៉ោងនិងពេលវេលាយើងជាងសល់រាប់ទៅដល់អង្គឆាតចូល ចា chat ជួបជាមួយអ្នកជំនាញរបស់យើងតាម chat ចាតាម Messenger ឬក៏បងប្អូនយើងអាចតាក់ទងលេខទូរស័ព្ទ ចាតែដាក់នៅ caption ខាងលើ ចាអាច យើងបាច់ផ្សាយទៅចុចថតទុកទៅ តមកចាយើងទទួលស្វាគមន៍ដោយក្តីរីករាយចាសូមសំណាងល្អសុខភាពល្អឱកាសឆ្នាំថ្មីសូមមានសំណាងល្អទាំងអស់គ្នា ចាសូមគោរពជូនពរលោកស្រីប្រិយមិត្តគ្រប់មជ្ឈដ្ឋានទាំងអស់ទាំងក្នុងនិងក្រៅប្រទេសព្រមទាំង fan របស់បារាំងសុភីទាំងអស់ចាហើយនិងអតិថិជនទាំងអស់ដែលតែងតែស្រឡាញ់ចូលចិត្តឲ្យបេះដូងខ្ញុំជារៀងរាល់ថ្ងៃហើយសូមថ្លែងអំណរគុណនិងអរព្រគុណចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលបានគ្រប់គ្រងផលិតផលពីបារាំងសុភីហើយតែងតែប្រើឲ្យបានផលឲ្យឲ្យពរមកកាន់ខ្ញុំកណាអូជ័យទាំងអស់នេះខ្ញុំកណាសូមអនុមោទនាហើយក៏សូមចែករំលែកផលបុណ្យទាំងអស់កុសលផលបុណ្យដែលខ្ញុំកណាបានសាងសន្សំជូនទៅកាន់អតិថិជនទាំងអស់ដែលកំពុងតែឈឺកំពុងតែមានទុក្ខសូមឲ្យរួចផុតចាកទុក្ខទាំងឡាយទាំងពួងបានទទួលនៅភពសំណាងល្អទាំងអស់គ្នានឹងជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខភាពៈ8គ្លៀងគ្លៀងដែរចា ចាយើងសូមអរគុណជម្រាបលា។